អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តអស្ខ្នេជាទីមេត្រីទីបំផុតលទ្ធផលចេញហើយស៊ូវីសាយមគុករកបារម្ភពីគូនខ្លាយឆ្លងកូវីដដល់គូនស្រីតែពេលនេះលទ្ធផលបញ្ជាក់ឲ្យថាគឺចាថាតើគូនស្រីស៊ូវីសាទទួលបានលទ្ធផលវិជ្ជមានឬក៏អវិជ្ជមាននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស្ខ្នេ ដោយដ াল ប្រិមិត្តបានជ្រាបដឹងរួចមកហើយជុំវិញពលរដ្ឋដល់ក្ដៅកូកុងតេកតងនឹងតារាចម្រៀងស៊ូវីសាត្រូវបានរកឃើញថាមានឆ្លងជំងឺ COVID-19 បន្ទាប់ពីតារាស្រីរូបនេះធ្វើតេស្តសំណាក់ជាលើកទី3ដោយឡែកនៅមុនរីបន្តិចបើយោងតាមប្រភពអំពីលោកថាមីដែលជាស្វាមីរបស់តារាស្រីខាងលើ ក៏បានចាញ់មកបង្ហាញពីលទ្ធផលតេស្តសម្ណានរោគជំងឺ Covid-19 របស់កូនស្រីសំណពាត់ចិត្តខ្លួនថាពេលនេះកូនស្រីរបស់លោកគឺអវិជ្ជមានពុំមានការឆ្លងនោះទេมันត្រឹមតែប៉ុណ្ណោះលោកបានបន្ថែមថាសូមប្តីតៃគ្រូសារលោកក៏ពុំមាននរណាម្នាក់បានឆ្លងដែរដោយពេលនេះក្រុមគ្រូសារលោកកំពុងតែធ្វើចិតតៃល័យសាក់14ថ្ងៃទៅតាមការណែនាំរបស់គ្រូពេទ្យ ដោយល័យសុខភាពរបស់ប្រព័ន្ធលោកពេលនេះក៏បានធូរស្បើយជាងមុនដែរហើយពំសើជាបរំលាយចានេះគឺជាលទ្ធផលរបស់កូនស្រីសំណប់ជាតិសុខវិសាដែលនាងបារម្ភខ្លាំងមែនតើខ្លាចកូនស្រីដ០តូចរបស់នាងឆ្លង Covid-19 ដែរប៉ុន្តែជាលទ្ធផលសំណាក់ដល់ក្រមគ្រូពេទ្យយកទៅពិនិត្យបង្ហាញថាគឺកូនស្រីសុខវិសាអវិជ្ជមាន រយ2តទួលដំណឹងនេះពិតជាធ្វើឲ្យអ្នកម្ដាយក៏ដូចជាអ្នកគ្រប់គ្រងចិញ្ចើមរំភើបចិត្តហើយក៏អបអរជាមួយនឹងលទ្ធផលនេះផងដែរចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា